ជាដំបូងខ្ញុំបាទ Michael Birch នឹងធ្វើការណែនាំបន្ទាប់មកខ្ញុំបាទ Michael Birch ដដែលនឹងធ្វើបទបង្ហាញអំពី Strategic Planning សម្រាប់អង្គការមិនស្វែងរកប្រាក់ចំណេញបន្ទាប់មកទៀតលោក Louis Farfan នឹងធ្វើបទបង្ហាញអំពី Marketing Strategy សម្រាប់អង្គការមិនស្វែងរកប្រាក់ចំណេញហើយលោក Don Lam នឹងធ្វើបទបង្ហាញអំពីឧបករណ៍ Digital សម្រាប់ទីផ្សារមិនរកប្រាក់ចំណេញបន្ទាប់ពីនេះខ្ញុំបាទនឹងធ្វើបទបង្ហាញសង្ខេបហើយលោក Don Lam នឹងធ្វើការសន្និដ្ឋាននិងបើកវគ្គសួរឆ្លើយដោយសារតែពេលវេលាមានកំណត់ហើយប្រធានបទជាច្រើនដែលត្រូវគ្រប់ដណ្ដប់យើងខ្ញុំសូមសំណូមពរឲ្យសំណួរទាំងអស់ទុកដល់វគ្គសួរឆ្លើយសូមអរគុណយើងខ្ញុំជាក្រុមប្រឹក្សាយោបល់សំខាន់ដែលខ្ញុំបាទបានលើកឡើងខ្ញុំបាទ Michael Birch ជានាយកប្រតិបត្តិលោក Don Lam ដែលជាសហស្ថាបនិកម្នាក់របស់យើងគឺជាប្រធានផ្នែកអភិវឌ្ឍលោក Louis Farfan គឺជាសហស្ថាបនិកម្នាក់ទៀតដែលលោកគឺជាអ្នកយុទ្ធសាស្ត្រទីទីផ្សារជាន់ខ្ពស់ហើយលោក James Birch ដែលជាអ្នកគ្រប់គ្រងផ្នែកទីផ្សាររបស់យើងមិនអាចចូលរួមបានទេនៅថ្ងៃនេះផែនការយុទ្ធសាស្ត្រអ្វីដែលខ្ញុំបានដឹងច្បាស់ក្នុងពេលដែលខ្ញុំបានចូលរួមផែនការយុទ្ធសាស្ត្រជាច្រើននោះគឺថាផែនការយុទ្ធសាស្ត្រគឺជាផ្នែកងាយស្រួលអ្វីដែលពិបាកនោះគឺ tactics ខ្ញុំតែងតែត្រូវបានគេសួរនៅពេលដែលយើងធ្វើការពិភាក្សាអំពីផែនការយុទ្ធសាស្ត្រថាតើ strategy គឺជាអ្វីយុទ្ធសាស្ត្រពាក់ព័ន្ធនឹងការកំណត់គោលដៅនិងអាទិភាពការកំណត់សកម្មភាពដើម្បីសម្រេចបានគោលដៅទាំងនោះនិងការកៀរគរធនធានដើម្បីអនុវត្តសកម្មភាពទាំងនោះ strategy ពណ៌នាអំពីរបៀបដែលគោលដៅនឹងត្រូវបានសម្រេចដោយមធ្យោបាយឬធនធានវាពាក់ព័ន្ធនឹងសកម្មភាពដូចជាការគិតជាយុទ្ធសាស្ត្រផែនការយុទ្ធសាស្ត្រនិងយុទ្ធសាស្ត្រនៃការគ្រប់គ្រងគំនូរនេះបង្ហាញអំពីអ្វីដែលខ្ញុំចាត់ទុកថាជាដំណើរការយុទ្ធសាស្ត្រវាចាប់ផ្ដើមដោយការគិតជាយុទ្ធសាស្ត្រដែលបន្ទាប់មកត្រូវបានបង្កើតទៅជាដំណើរការរៀបចំផែនការយុទ្ធសាស្ត្រហើយបន្ទាប់មកចូលទៅក្នុងការអភិវឌ្ឍដំណើរការគ្រប់គ្រងយុទ្ធសាស្ត្រដូច្នេះក្នុងន័យមួយ strategy ត្រូវបានបំលែងពីគំនិតទៅជាសកម្មភាពធនធានសម្រាប់អង្គការមិនស្វែងរកប្រាក់ចំណេញជាធម្មតារួមមានក្រុមប្រឹក្សាភិបាលបុគ្គលិកស្ម័គ្រចិត្តកិច្ចសហការជាមួយអង្គការផ្សេងទៀតប្រភពហិរញ្ញប្បទានការតភ្ជាប់ផ្នែកនយោបាយនិងទ្រព្យសម្បត្តិហិរញ្ញវត្ថុនិងរូបមន្តផ្សេងទៀតដែលអ្នកមានកម្មវិធីជាធម្មតាពាក់ព័ន្ធទៅនឹងការងារសេវាកម្មសហគមន៍បណ្ដាញជំនួយសង្គមកម្មវិធីតស៊ូផ្នែកមតិផ្នែកនយោបាយការកសាងទំនាក់ទំនងការចូលរួមសហគមន៍និងជាច្រើនទៀតរូបភាពនៃវដ្តនេះតំណាងឲ្យអ្វីដែលខ្ញុំហៅថា Pagoda Effect អ្វីៗទាំងអស់ហូរពីកម្ពស់ចុះទៅកម្រិតទាបបន្តបន្ទាប់រហូតដល់កម្រិតដីចុងក្រោយដូច្នេះ Pagoda Effect តំណាងឲ្យគំនិតដែលថាទិសដៅយុទ្ធសាស្ត្ររួមមួយត្រូវបានបង្កើតឡើងនៅកម្រិតដឹកនាំហើយហូរចុះទៅក្នុងទិសដៅយុទ្ធសាស្ត្រលម្អិតដែលជាក់លាក់បន្ថែមទៀតសម្រាប់ធនធាននិងកម្មវិធីជាក់លាក់ដើម្បីគ្រប់គ្រងយុទ្ធសាស្ត្ររួមនេះធានាទាំងប្រសិទ្ធភាពនិងប្រសិទ្ធផលនៃការប្រើប្រាស់ធនធាននិងបន្តគោលដៅទាំងរយៈពេលខ្លីព្រមទាំងរយៈពេលវែងផងដែរការគិតជាយុទ្ធសាស្ត្រអ្វីដែលខ្ញុំបានយល់ជាពិសេសទាក់ទងទៅនឹងការគិតជាយុទ្ធសាស្ត្រនោះគឺថាគតិបណ្ឌិតរួមរបស់ក្រុមណាមួយគឺប្រសើរជាងបុគ្គលណាមួយនៅក្នុងក្រុមនោះឆ្ងាយណាស់ការគិតជាយុទ្ធសាស្ត្រគឺជាការបង្កើតនិងការអនុវត្តនៅការយល់ដឹងនៅការនិងឱកាសអាជីវកម្មតែមួយគត់ដែលមានបំណងបង្កើតគុណសម្បត្តិប្រកួតប្រជែងសម្រាប់ក្រុមហ៊ុនអង្គការដូចជាអង្គការមិនស្វែងរកប្រាក់ចំណេញឬអង្គការស្វែងរកប្រាក់ចំណេញការគិតជាយុទ្ធសាស្ត្ររួមប្រើប្រាស់គតិបណ្ឌិតរួមរបស់ក្រុមណាមួយនិងបង្កើតតម្លៃដោយការស្វែងរកប្រកបដោយភាពសកម្មនិងច្នៃប្រឌិតនៅវិធីសាស្ត្រផ្សេងៗដែលក្នុងនោះមានការសម្រេចបាននៅគោលបំណងទាំងនោះការគិតជាយុទ្ធសាស្ត្រគឺជាស្ពានទៅកាន់ការគិតជាយុទ្ធសាស្ត្រដែលយុទ្ធសាស្ត្រដែលបានជ្រើសរើសត្រូវបានបំលែងទៅជាផែនការសកម្មភាពផែនការយុទ្ធសាស្ត្រគឺជាឧបករណ៍សម្រាប់ទំនាក់ទំនងនិងគ្រប់គ្រងសកម្មភាពរបស់អង្គការមានគំរូការគិតជាយុទ្ធសាស្ត្រជាច្រើនប៉ុន្តែពួកវាទាំងអស់គ្រាន់តែជាវិធីគិតដែលមានរចនាសម្ព័ន្ធតែប៉ុណ្ណោះអង្គការមិនស្វែងរកប្រាក់ចំណេញខ្នាតតូចនិងមធ្យមរងគ្រោះដោយសារកម្រិតបុគ្គលិកនិងធនធានជាធម្មតាពួកគេមិនមានពេលវេលាលុយកាក់ឬធនធានមនុស្សគ្រប់គ្រាន់ដើម្បីចូលរួមក្នុងរយៈពេលយូរនៅក្នុងគម្រោងការគិតយុទ្ធសាស្ត្រលម្អិតទាំងនេះបានទេដូច្នេះវិធីមួយដែលអង្គការមិនស្វែងរកប្រាក់ចំណេញអាចប្រើប្រាស់គំនិតទាំងនេះបានគឺប្រើប្រាស់គំនិតដែលគំរូទាំងនោះផ្អែកលើដោយមិនចាំបាច់ឆ្លងកាត់ដំណើរការទាំងមូលនោះទេវិធីដែលអ្នកធ្វើវាគឺទទួលយកគំនិតទាំងនោះជាវិធីដែលអ្នកគិតនិងធ្វើសកម្មភាពប៉ុណ្ណោះ អង្គការនឹងជ្រើសរើសសហការជាមួយស្ថាប័នផ្សេងៗឬប្រកួត Are ប្រ you ជែង going to ជាមួយពួកគេ collaborate with other groups តើ to អង្គការ want នឹង to ពឹងផ្អែ compete? កលើប្រាក់ឧបត្ថម្ភពឹងផ្អែកលើប្រាក់ជំនួយ How ឬ are you going ផ្ to ដល់ fund សេ it? វា Are you កម្ម going to ដែល rely អាច upon រកចំណូលបាន donations, grants, contracts, or get paid for services that you provide? ចំពោះតួនាទីគណៈ Then កម្មា the ធិ other ការពួកគេ question ត្រូវ then, ទទួល if you ខុស look ត្រូវ at ចំពោះ board, គោលនយោបាយនា the នា board ការ are the ផលិត ones និងការ that អភិវឌ្ឍ that វិធានការ develop អនុវត្ត policies និង and ការទទួលខុស procedures, ត្រូវផ្នែកហិរញ្ញវត្ថុ guidelines, ប្រធាន etc. អ And គ្គ they're នា also យកត្រូវរាយការណ៍ទៅ primarily កាន់គណៈ responsible កម្ for មាធិ making ការ sure that the ក្នុងអង្គការ organization មិន is រកប្រាក់ចំណេ properly ញជា funded. ច្រើនគណៈកម្មាធិការប្រតិប The ត្តិគឺ chief ជាអ្នកស្ម័គ្រ executive ចិត្ត reports to the board. បើ The អង្គ board ការមានបុគ្គលិក oftentimes is ពួក an គេ all-volunteer ចាំ board. បាច់ត្រូវគិតអំពីតួនាទី And នី if you have a មួយៗដែលត្រូវ staff, ការបុគ្គ then ល the មានជំនាញលើកលែ question ងនិង then គុណសម្បត្តិ is ឲ្យ how សម are you ស្ going រប to pay for the មាន staff? ពេល How ខ្លះ to សមាជិកគណៈ become កម្មាធិ people ការ you ខ្លះ need on staff to ក៏ work ជា on បុគ្គលិកផង qualifications. ដែរ And in a ហើយ lot of នៅ cases, ក្នុងករណីនោះប្រ your ធានអគ្គ board នា will យកនឹង also ត្រូវ be រាយការណ៍ទៅ performing staff level ក្រុ work. មប្រឹក្សា Now, ធិ can សាជីវ be កម្ម និង either ពីរការប federal or ការប state រិច្ចាគដោយ grants, ផ្ទាល់ពីក្រុមហ៊ុន យើង foundations, មានរដ្ឋាភិ private បាលដែលអាច community, ជាផ្ដល់ជំនួយ family ដល់រដ្ឋ foundations. សហព័ន្ធឬជំនួយរដ្ឋ 14. ស្ថាបនា And then មូ we លនិ have ធិរួមមានមូលនិធិឯកជន institutional និងមូលនិធិសហ donors គមន៍និងមូលនិធិគ្រួសារ that can បន្ទាប់ include មកគឺមានអ្នកឧបត្ថម្ភ religious ស្ថា and ប័នដែលអាច education រួមមាន institutions, ស្ថាប័នសាសនានិងស្ online ថាប័ន peer អប់ to រំ peer បន្ទាប់មកគឺជា donors, អ្នកឧបត្ថម្ភតាមបណ្ដាញឯកជន crowdfunding សុប and peer និម្មិត to peer ការប foundations, រិច្ចាគតាមបណ្ដាញប្រជាជន special ជា Then ច្រើននិងមូល donors និធិដែលមានល gala ក្ខណៈឯក or ជនសិប្បនិម្មិត events. We see this សេវា in កម្មឧបត្ថ with ម្ភតាមព្រឹត្តិការ the ណ៍ពិសេសដូចជាពិ Asian ធីកាឡា American ឬព្រឹត្តិការណ៍ uh, ប្រមូលមូលនិធិផ្សេងទៀតយើង commerce ឃើញរឿងនេះកើត who ឡើងជាមួយសហ recently ព័ន្ធ had a ពាណិជ្ជ gala កម្មជនជាតិអាស៊ីអាមេ and រិកដែលទើបតែប្រា any រព្ធពិធី other កាឡា អង្គការក្រៅរដ្ឋាភិ nonprofit បាលផ្សេងទៀត that អាចបង្កើតកម្ម they វិធី might ផ្សេងៗ have a ដើម្បីប្រ special មូលថវិ events កានិងទាក់ទាញអ្នកឧប for ត្ថ to ម្ភ collect បន្ទា to ប់មកគឺជា collect អ្នកឧ to បត្ថម្ភផ្ន collect ែកទំនិញនិងសេវា donations កម្ម and donors. អ្នកទាំង And then នេះ we អាច have ចាត់ទុកថា in-kind ជាអ្នក donors, បរិច្ចាគទ្រព្យសម្បត្តិ which can be ឬ categorized as សេវាកម្ម goods ជំនួយ and service ការយល់ donations. ដឹងអំពីប្រភេទអ្នកឧបត្ថម្ភទាំង Understanding នេះ these ជួយ donor ឲ្យយើង categories អាចបង្កើត help យុទ្ធ us សាស្ត្រ in ទីផ្សារដែល crafting សមរម្យ target ដោយផ្អែកលើ marketing ចំណង់ចំណូលចិត្ត strategies និងតម្លៃ that ផ្ទាល់ខ្លួនរបស់ពួកយើង resonates បន្ទាប់ with ពីភាព their រងឥទ្ធិ unique ពលរបស់អ្នកឧបត្ថ motivations ម្ភ and values. និងប្រភេទទ្រព្យ Slide សម្បត្តិដែល 15. មានសារៈសំខាន់ក្នុងការសម្គាល់ Donor ពី sensitivity and ការ cultural ចង់ capital បានរបស់ overview. សប្បុរ These សជន tools help us see what's important to donors who យើង give. គិតពី We think ទ្រ about ព្យសម្បត្តិ economic សេដ្ឋ capital, កិច្ច which means that ដែល they មានន័យ can ថាពួកគេអាចមានសម afford ត្ថ to ភាពក្នុង give. ការបរិច្ចាគ Cultural ទ្រ capital ព្យសម្បត្តិវប្ប means ធម៌ we មានន័យថាយើង connect ភ្ជាប់ខ្លួនទៅនឹង with អ្វីដែល things ពួកគេ they គិតថា care សំខាន់ about. And ទ្ social រព្យសម្ប capital ត្តិសង្គម is មានន័យ about ថា using ការប្រើ friendship មិត្ត and ភាពនិង networks បណ្ដាញទំ who នាក់ទំ knows នង who. អ្នកណាស្គាល់អ្នកណា Lastly, ហើយទ្រព្យ symbolic សម្បត្តិ capital ស is ញ្ញាសម្ about គាល់ building ផ្ដោ trust តលើ and ការបង្ show កើតជំនឿ we ទុក are ចិត្តនិងកេ doing រ្តិ៍ a ឈ្មោះល្អ good វា work. ផ្ដោតសំ It's ខាន់ទៅ more លើ about កេរ្តិ៍ឈ្មោះល្អ reputation. Go អូ ahead, ខេ let's ឥឡូ go វយើងទៅ in slide slide ទី 16. 16នៅ slide ទី On slide 16 16, គឺផែ intermediate នទីវប្ cultural បធម៌ map. ការយ Understanding ល់ the ដឹងអំ donor ពីអ្នកឧបត្ថម្ភ audience. គោលដៅម្ចាស់ជំ Some នួយខ្លះ donors ចង់ឲ្យ like ចង់ឲ្យយើងបង្ហាញព័ត៌មាន clear, ដែលច្បាស់លាស់ quick communication. They want ឯ the អ្នកដទៃ facts ចង់ right away. ស្ថាបនាទំនាក់ទំនង Other និងជំនឿទុកចិត្ត prefer ជាមួយនឹង building ពួក a យើងនៅ relationship, ក្នុងអំឡ learning ុង about ពេល us, វេលា and trusting us ពេលវេ over លាមួយ time. So we ដូច្នេះ change យើ how ង we ត្រូវ talk កែសម្រួលរបៀបនៃ depending ការប្រា on ស្រ័យទៅ what តាមអ្វី a donor ចំណង់ចំណូលចិត្ត likes អ្នកឧបត្ថម្ភនីមួយៗ or what they អូ prioritize. ខេឥឡូវ Go ahead. យើងទៅ Slide slide ទី 17. 17របៀបគិតអំ Uh, ពី we ពេលវេ think លានិង we think ការ about សម្រេច how ចិត្តមាន different លក្ខណៈខុស donors ៗគ្នា view time and មនុ decisions. ស្សមួយចំនួនច Some ង់ឃើញល donors ទ្ធផលភ្ want លាមៗ quick ប៉ុន្ results តែ right មួយ away, ចំនួនទៀត and ចង់បាន some ការបដិញ្ញា want ក្នុងរយៈ longer ពេល terms វែង commitment. ខ្លះចូល Our ចិត្តការ distancing ធ្វើការជាក្រុម means ខណៈ that ពេលខ្លះ some ទៀត donors like មានអ្នក working ដែល in ចង់ឲ្យ teams មានមនុស្សម្ while នាក់ដើម្បី others ដឹក want នាំ a leader to guide យើងប things. ដូរយុទ្ធសាស្ត្រឲ្យ So សមស្ we របទៅ match តាម our ចំណង់ចំណូលចិត្ត approach របស់ to ពួកគេ what works best for each person. Application ការអនុវត្តគំនិត is all about putting these ideas into ចំ action. ពោះអ្នកឧប We ត្ថម្ treat ភផ្ទាល់ each ខ្លួន donor ឬ or យើងអាចនិយាយ supporter បានថាបរិ like បទខ្ព they ស់ have their own ផ្ដោត style. លើភាព For ស្មោះត្រង់ example, individual ព្រម donors ទាំងភាព can be ជឿ seen as ទុកចិត្ត high context, care about transparency, and the ចំណ personal ែកឯ impact of ក្រុ their មហ៊ុន money វិញឬ have in the យើងអាចនិយាយ community. បានថាបរិបទ Companies, ទាប which អឺ can be ចំពោះក្រុមហ៊ុន seen as គេ low ចង់ឃើញ context, ស្ថិ like តិ to see និង and សមិទ្ធផល highlight how their partnership impact បន្ the ទាប់ពីនេះ community. យើងមានរដ្ឋាភិ This បាល can និង be មូលនិ more ធិ of in ដែល the រដ្ឋា sense ភិ of បាលនិង being more អឺ objective, មូលនិធិ such as អាចជា numbers, ចម្រុះនឹងគ្នាបាន statistics, and so on. And ចំ now we ពោះ have government រដ្ឋាភិបាលរដ្ឋា and ភិបាលក៏ foundations. ចង់ឲ្យ And យើង government បង្ហាញ foundation ថា can be a យើង mix of អ low ឺ context and មាន high សមត្ថភាព context. និង For អាច examples, with government, សម្រេចនៅគោលដៅ with the របស់ grants, ពួកគេបាន they want us to ចំណែក show ឯមូលនិធិវិញ we are មូលនិធិ meeting ចង់ their ឃើញថា goals. យើងគ្រប់គ្រង And with គំនិតដែល foundations, ឈ្លាសវៃហើយ they ចង់ឃើញថា depending on what type យើ of ងអាច foundation it ប្រើ is, whether វា it ក្នុង is ប្រើវា a បាននៅក្នុង foundation រយៈពេលដ៏យូរ for អា family ស្រ័យទៅ foundation or លើ corporate ប្រភេទ foundation. មូលនិធិ They want us to be ដូ or ច្នេះ they ហើយ want us បើ to យើង support ក្រឡេក long ទៅមើល lasting smart អឺ ideas. មូលហេតុដែលរដ្ឋាភិបាលនិងមូលនិធិអាច So ចម្ if រុះ you នឹង were គ្នា to បាន look at it in the គឺ in សម្រេចទៅ government លើ and គោលដៅ foundation របស់យើង and how they បើ are អ្នកផ្ដោត mm, ទៅលើ and how ភា they can ពពេញ be និយម mixed. នៅក្នុងសហគម So ន៍អ្នក depending on what your គួ goal រ is, ផ្ដោត if ទៅលើ you បរិបទ going ខ្ពស់ for ដែលប if រិប if ទខ្ you ពស់ going for ផ្ដោតលើ popularity របាយការណ៍របស់ among the សហគមន៍ community, ព្រមទាំង then ទំនាក់ yes, you ទំន can see ងតាមផ្លូវ how អារម្មណ៍ being in high context is very essential as តោះទៅ slide ទី23ហើយនិយាយអំពីគេហទំព័រពេលនេះយើងគប្បីនិយាយអំពីមូលហេតុអ្វីបានជាអង្គការក្រៅរដ្ឋាភិបាលត្រូវការគេហទំព័រនៅលើ slide ទី23និង24អ្នកនឹងឃើញបញ្ជីធាតុដែលគឺជាតារាងពិនិត្យសម្រាប់គេហទំព័ររបស់អ្នក។ ដោយសារ slide ទាំងនេះគឺត្រូវបានទាញយកចុះខ្ញុំនឹងមិនអានចំណុចនីមួយៗទេដូច្នេះខ្ញុំនឹងនិយាយអំពីសារៈសំខាន់នៃគេហទំព័រហេតុផលទី1ភាពងាយមើលឃើញគេហទំព័រអាចជួយឲ្យអ្នកផ្សព្វផ្សាយអ្នកស្ម័គ្រចិត្តនិងដៃគូសហការស្វែងយល់អំពីគោលបំណងអង្គការរបស់អ្នកបានគ្រប់ពេលពង្រីកឥទ្ធិពលលើសពីព្រឹត្តិការណ៍មូលដ្ឋានឬបណ្ដាញសង្គមទី2វេទិកាប្រឌិតរឿងដែលអស្ចារ្យតាមគេហទំព័ររបស់អ្នកអាចចែករំលែករឿងដ៏ជាក់លាក់រូបភាពការចែករំលែកពីការពិតនិងស្ថិតិដែលបង្ហាញពីភាពខុសគ្នាជាក់ស្ដែងដែលអង្គការរបស់អ្នកកំពុងធ្វើហើយបង្កើតអារម្មណ៍ជាប់ទាក់ទងជាមួយទស្សនិកជននិងអ្នកទស្សនាទី3ការកសាងទំនុកចិត្តគេហទំព័រដែលមានវិជ្ជាជីវៈកសាងភាពអាចទុកចិត្តបានដោយការចែករំលែកពីការមានហិរញ្ញវត្ថុយ៉ាងប្រាកដប្រជាបញ្ជីសមាជិកក្រុមប្រឹក្សាភិបាលនិងបង្ហាញពីសមិទ្ធផលនានាអ្នកធ្វើឲ្យមានការចិត្តថ្លៃចិត្តថ្នមឡើងវិញសម្រាប់អ្នកចូលមើលនិងអ្នកដែលអាចក្លាយទៅជាអ្នកឧបត្ថម្ភនៅលើភាពដែលអាចទុកចិត្តបានរបស់អ្នកទី4គេហទំព័រធ្វើឲ្យមានការបរិច្ចាគងាយស្រួលប៊ូតុងបរិច្ចាគដែលងាយស្រួលនិងច្បាស់លាស់ជួយឲ្យការចូលរួមតាមអនឡាញកាន់តែងាយស្រួលនិងមានប្រសិទ្ធភាពបង្កើនការបរិច្ចាគឲ្យមានជាញឹកញាប់ចុងក្រោយនេះគេហទំព័ររបស់អ្នកក៏ជាកន្លែងសម្រាប់ព័ត៌មានព្រឹត្តិការណ៍និងឱកាសស្ម័គ្រចិត្តដោយភ្ញៀវអាចជាវដើម្បីទទួលបានព័ត៌មាននានានិងចូលរួមយ៉ាងសកម្មតោះទៅ slide ទី25ជាការបន្ថែមទៅលើគេហទំព័រក៏មានឧបករណ៍សំខាន់មួយទៀតសម្រាប់កែលម្អភាពមើលឃើញនិងភាពអាចទុកចិត្តបានគឺ Candid ឬ GuideStar នេះជាហេតុផលខ្លះៗដែលការមានប្រវត្តិរូបបេក្ខជនគឺមានសារៈសំខាន់ពេលយើងនិយាយអំពីភាពងាយស្រួលក្នុងការមើលនិងភាពអាចជឿទុកចិត្តបានប្រវត្តិរូប GuideStar អនុញ្ញាតឲ្យអ្នកបង្ហាញពីការដែលអាចទុកចិត្តបានរបស់អង្គការរបស់អ្នកអ្នកឧបត្ថម្ភនិងមូលនិធិជាច្រើនប្រើវេទិកានេះក្នុងការសម្រេចចិត្តគាំទ្រអង្គការមិនរកប្រាក់ចំណេញការចូលប្រើប្រាស់មូលនិធិបានគឺមានសារៈសំខាន់ប្រវត្តិរូបពោពេញទៅដោយព័ត៌មានធ្វើឲ្យអ្នកមានភាពទាក់ទាញនិងសកម្មភាពចំពោះអ្នកឧបត្ថម្ភនិងធ្វើការពិនិត្យអ្នកទទួលប្រាក់បរិច្ចាគតាមរយៈវេទិកានេះប្រាក់បរិច្ចាគច្រើនដែលយើងបានសរសេរសម្រាប់អង្គការមិនរកប្រាក់ចំណេញខ្លះៗដែលយើងបានជួយគាំទ្រជាឧទាហរណ៍ត្រូវបានបញ្ចូលជាមួយនឹង GuideStar ដូច្នេះវាអនុញ្ញាតឲ្យអ្នកប្រើបច្ចុប្បន្នភាពប្រវត្តិរូបរបស់អ្នកនៅលើ GuideStar តាមរយៈកម្មវិធីនេះហើយពួកគេក៏បានប្រើប្រវត្តិរូប GuideStar ដើម្បីទាញយកព័ត៌មានរបស់អ្នកជាអង្គការដើម្បីអាចរចនានិងប្រៀបធៀបជាមួយអ្នកទទួលប្រាក់បរិច្ចាគផ្សេងទៀតនិយាយអំពីការកសាងទំនុកចិត្តជាមួយអ្នកឧបត្ថម្ភគឺជាការចែករំលែកពីការមានហិរញ្ញវត្ថុយ៉ាងប្រាកដប្រជានិងបេសកកម្មគឺជាផ្នែកដែលមានសារៈសំខាន់សម្រាប់អង្គការរបស់អ្នកនិងអ្នកបរិច្ចាគអ្នកអាចទាញយករបាយការណ៍ហិរញ្ញវត្ថុពី GuideStar ហើយបញ្ចូលវាទៅក្នុង GuideStar ដែលអ្នកឧបត្ថម្ភអាចទាញយកបានចុងក្រោយវាជួយក្នុងការកែលម្អការស្ថិតនៅលើបណ្ដាញអនឡាញរបស់អ្នកប្រវត្តិរូប GuideStar ក៏ជួយធ្វើឲ្យការស្វែងរកប្រសើរឡើងដោយជួយឲ្យមនុស្សច្រើនទាំងអស់ស្គាល់អ្នកលើសពីនេះសម្រាប់គេហទំព័រនិងប្រវត្តិរូប GuideStar បណ្ដាញសង្គមនិងផ្សព្វផ្សាយតាមអ៊ីមែលជួយអ្នកភ្ជាប់ទំនាក់ទំនងជាមួយទស្សនិកជនរបស់អ្នកនៅក្នុង Facebook Instagram និង LinkedIn ដែលអនុញ្ញាតឲ្យមាន update ខណៈពេលដែលអ៊ីមែលឲ្យអ្នកធ្វើប្រស្រ័យទាក់ទងជាចុងក្រោយគឺមានឧបករណ៍ពិសេសដែលអ្នកមានដូចជា Google Google អាចអនុញ្ញាតឲ្យអ្នកមានជំនួយការផ្សាយពាណិជ្ជកម្មរហូតទៅដល់$10,000ក្នុងមួយខែ TaxCube ដំណើរការបានល្អជាមួយនឹង Google សម្រាប់ non-profits ព្រោះវាប្រើប្រាស់ TaxCube ដើម្បីផ្ទៀងផ្ទាត់អ្នកជាអង្គការមិនរកប្រាក់ចំណេញមុនពេលវាដំណើរការគណនេយ្យរបស់អ្នកនៅលើវេទិកាជាការពិតណាស់មិនអាចបំភ្លេច Zeffy និង Givebutter សម្រាប់ការបរិច្ចាគតាមអ៊ីនធឺណិតព្រឹត្តិការណ៍និងការចាប់រង្វាន់នោះទេផ្ទាល់ខ្លួន នាយកដ្ឋានពន្ធដារក៏មានមជ្ឈមណ្ឌលហៅទូរស័ព្ទផងដែរ។ នៅពេលអ្នកហៅចូល អ្នកអាចនឹងរំពឹងថានឹងរង់ចាំនៅលើខ្សែអស់រយៈពេលយូរគួរឲ្យកត់សម្គាល់។ ខ្ញុំធ្លាប់រង់ចាំជាមួយពួកគេជាងមួយម៉ោងមុនពេលដែលពួកគេទទួលការហៅ ប៉ុន្តែនៅពេលដែលអ្នកភ្ជាប់បានហើយ ពួកគេជាធម្មតាមានប្រយ័ត្នខ្លាំងណាស់ ហើយនឹងអត់ធ្មត់ខ្លាំងជាមួយអ្នក និងផ្ដល់ការណែនាំសំខាន់ៗមួយចំនួនដល់អ្នក។ បន្ទាប់មកសម្រាប់រដ្ឋ North Carolina មានអង្គការមួយឈ្មោះថាមជ្ឈមណ្ឌលអង្គការមិនរកប្រាក់ចំណេញរដ្ឋ North Carolina។ វាជាអង្គការមិនរកប្រាក់ចំណេញមួយ។ ពួកគេបោះពុម្ពអ្វីមួយដែលហៅថាបញ្ជីផ្ទៀងផ្ទាត់ការអនុវត្តច្បាប់សម្រាប់អង្គការមិនរកប្រាក់ចំណេញដែលច្បាស់លាស់និងសង្ខេបខ្លាំងណាស់ ហើយជាផែនទីផ្លូវងាយស្រួលក្នុងការអនុវត្តតាម។ ពួកគេក៏ It is បានបោះពុ published ម្ពអ្វីមួយដែល in ហៅថាសៀវភៅ conjunction ណែនាំ with the សម្រាប់ North ក្រុមប្រឹក្សា Carolina ភិ State បាល Bar និយនៃ Association. អង្គការមិនរកប្រាក់ចំណេញរដ្ឋ I would North Carolina encourage you ហើយ to ត្រូវបានបោះពុម្ពផ្សាយរួចជាមួយ read សហ the both សមា of គមមេ those ធាវីរដ្ឋ North Carolina as soon as ខ្ញុំ you have សូម an លើកទឹកចិត្ត opportunity. អ្នកឲ្យទៅមើលទាំងពីរនោះនៅ There ពេល is ដែលអ្នកមាន also ឱកាស something called the មួយទៀតគឺ Chronicle of អត្ថប Philanthropy ទហៅថា The Nonprofit Chronicle of Principles, which we'll Philanthropy share with you. Non-Profit Principles ដែលយើងនឹង Another ចែករ very ំលែកជាមួយ valuable អ្នក resource is the ផង public ដែរ library. ធនធានដ៏មាន Public តម្លៃមួយ libraries ទៀតគឺ typically បណ្ណាល័យ have សាធារ someone on ណៈ staff who បណ្ណាល័យ can សាធារ work ណៈជាធម្មតាមានបុគ្គ around លិកដែលដឹងច្រើនអំពីធន nonprofit ធានអង្គការ resources មិន that រក the ប្រាក់ចំណេញ library ដែលពួក has. គេមានក្រៅពី In នេះបណ្ណាល័យសា addition, ធា the រណៈ public តែងតែមាន library សិទ្ធិ often ចូលប្រើ has អ្វីមួយ access ដែលហៅ to ថា something Foundation called Guide the Star និងធន Foundation ធានហើយ Guide វាឥត Star គិតថ្លៃ uh, ខ្ញុំក៏ resources, នឹងប្រាប់អ្នកផងដែរថាអ្នក and អាច it's មាន free កំ of ណែផ្ទាល់ charge. ខ្លួនរបស់ខ្លួនឬការ I ជាវ will ជាមូល let និធិ you នេះ know ប៉ុន្តែ also វា that ចំណាយអស់ you រាប់ពាន់ can ដុល្ have លារ your own Guide Star vision, គឺជាមូលដ្ឋាន own ទិន្នន័យដែលរាយ subscription to នាម the អង្គការមិន foundation រកប្រាក់ចំណេញ that ទាំងអស់ costs ដែល thousands of បានចុះឈ្ dollars. មោះជាមួយពួកគេទាំងក្នុង The ស្រុក Guide និងក្រៅ Star ស្រុក is ទូទាំង a សហរដ្ឋអាមេរិក it, it ក្នុងផ្នែកផ្សេងៗគ្នា is ជាច្រើន a វា database ក៏ that រា lists យនាម all ភ្ of នាក់ the ងាររដ្ឋាភិបាល nonprofits ដែលផ្ដល់ជំនួយឧបត្ថម្ភ that កិច្ច are សន្យាជា registered ដើម with them, ដល់អង្គការមិនរកប្រា both ក់ចំណេញក៏ដូចជាមូលនិធិ internationally សា and ធារណៈនិងឯ domestically កជន across ផង the ដែរ United States អ្នក in a អាច number ធ្វើ of ការ different ស្រាវ areas. ជ្រាវ It ទាក់ទង also ទៅនឹង lists ពួកគេ government គឺមូល agencies និធិដែលកំពុង making ផ្ដល់ជំនួយឧ grants បត្ថម្ភនៅ contract ក្នុង facilities តំបន់ and ដែលអ្នកប្រ profits, តិបត្តិការ as well អ្នក as ក៏អាចរកឃើ public ញ and អង្គការមិន private រកប្រាក់ចំណេញ foundations. ផ្សេងទៀតនៅដែល You កំ can ពុងប្រ do តិបត្តិការ research as ដែល far អ្នក as អាចសហការ who ជាមួយ are the បានវាជា foundations ឧ that ប are ករណ៍ដ៏ making មានប្រ grants យោជ in ន៍ the ណាស់ areas that you operate បន្ទា in. ប់មក Uh, ក្រុមផលប្រ you យោជន៍ can អង្គការ also មិនរក look ប្រា at ក់ចំណេញ what the ដែល find ប្រតិប other ត្តិការនៅក្នុងតំបន់ nonprofits ដូច that អ្នក are អ្នកអាច operating ពិចារណា that ធ្វើ you ការ can ជាមួយពួក collaborate គេ with ក្នុង them. ការសហ It's ការ very ចែករំ useful លែកការ tool. រៀនសូត្របទពិសោធន៍និង And ដំណោះ then ស្រាយចំពោះបញ្ហា nonprofit interest groups who operate in ហើយ areas ក៏ just like មាន you, អ្វីមួយដែលហៅថា you The may Independent consider Sector: A Guide for working Charities with and them in Foundations ផងដែរ collaboration, ហើយខ្ញុំ sharing បានលើក learnings ឡើង and ពីមុន experiences នៅ and អត្ថបទ solutions Harvard to Business problems. Review Strategic And Intent then there's បន្ something ទាប់ called the មកគឺ Independent Sector, YouTube a Guide for YouTube គឺ Charities ឥត and គិតថ្លៃ Foundations. ខ្ញុំនឹងប្រាប់អ្នក Um, ថា The Foundation and then I មាន mentioned វីដេអូ before the បង្រៀន Harvard Business YouTube Review ដោយ article ឥតគិត Strategic ថ្លៃ Intent. និងមានតម្លៃជា Then ច្រើននៅក្នុងផ្នែក YouTube, ផ្សេងៗគ្នាជា YouTube, ច្រើនសម្រាប់ YouTube. អង្គការ It's មិនរ free. កប្រាក់ចំណេញ And I ដូ will ច្នេះ tell you ហើយ that the យើងនឹង the ចែករំលែក foundation ជាមួយអ្នកនៅតំណភ្ជាប់ទៅ has កាន់ many, many មូលមូលដ្ឋានទិន្ន free ន័យនេះ and សម្រាប់ very អ្នកដើម្បី valuable ចេញ YouTube ទៅ tutorials ទាញ out យក there that អ you ត្ថ can ប្រ use យោជ in ន៍ពី areas of ធនធា nonprofits. នដ៏ So I មានតម្ will លៃទាំងនេះ share with you the link to this database សូម for you to អរគុណ go out there and take advantage of these very valuable resources. Thank you.